សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Learn Chinese ម្ដងទៀតអូខេដូចដែលអ្នកទាំងអស់គ្នាធ្លាប់បានរៀននៅមេរៀនទី1អញ្ចឹងដែរថ្ងៃនេះខ្ញុំបានលើកយកនៅមេរៀនទី2ដែលនិយាយអំពីការសួរនាមត្រកូលមកបង្រៀនអ្នកទាំងអស់គ្នាហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តនៅវីដេអូមួយនេះហើយនឹងចុច Like ក៏ដូចជា Share ទៅកាន់មិត្តភ័ក្ដិអ្នកទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមផ្សេងៗផងដែរហើយអ្នកដែលមកថ្មីសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗជាប្រចាំថ្ងៃផងដែរអូខេតោះឥឡូវយើងកុំខាតពេលយូរយើងចូលមកមេរៀនទាំងអស់គ្នានិន quei xin您贵姓您贵姓បកប្រែជាភាសាខ្មែរថាតើលោកត្រកូលអ្វី我姓杰我姓杰我姓杰បកប្រែជាភាសាខ្មែរថានាមត្រកូលរបស់ខ្ញុំគឺជា您叫什么名字您叫什么名字您叫什么名字បកប្រែជាភាសាខ្មែរថាតើអ្នកឈ្មោះអ្វី我叫丽达我叫丽达បកប្រែជាភាសាខ្មែរថាខ្ញុំឈ្មោះលីដា您是吉康秀夫人吧您是吉康秀夫人吧您是吉康秀夫人吧បកប្រែជាភាសាខ្មែរថាតើអ្នកគឺជាលោកស្រីជីខៀងមែនដែរឬទេ不是我是金山秀夫人不是我是金山师夫人不是我是金山师夫人បកប្រែជាភាសាខ្មែរថាមិនមែនទេខ្ញុំជាលោកស្រីគឹមសានទួយពូឈីទួយពូឈី对不起បកប្រែជាភាសាខ្មែរថាសូមទោស没关系没关系没关系ប្រែជាភាសាខ្មែរថាមិនអីទេNa wei shi ma li. Na wei shi ma li. Na wei shi ma li. Bo pra chi phi sa khmai tha. Ta no na chi ma ri.我就是我就是有什么事吗我就是有什么事吗我就是有什么事吗បកប្រែជាភាសាខ្មែរថាខ្ញុំនឹងហើយ
មានការអ្វីដែរជួយ魏先生是誰是魏先生是誰诸位先生是谁？บอกปลายจีพิซาขมายท้าตาลูกจีเนี่ยนาท่าสื่อวอเตอร์เพิงเยาท่าสื่อวอเตอร์เพิงเยาท่าสื่อวอเตอร์เพิงเยาបកប្រែជាភាសាខ្មែរថាគាត់គឺជាមិត្តរបស់ខ្ញុំ您认识哈里森吗您认识哈里森吗您认识哈里森吗តើអ្នកស្គាល់Harrison T. Wa bu ren si. Wa bu ren si. Harrison 先生是你的什么人？ Ha Li Shen.先生是你的什么人？哈里森先生是你的什么人？哈里森先生是你的什么人？บอกปลายจีพิซาขมายท้าตาลูกฮาริสันคือจีนอนา他是我的朋友。他是我的朋友。គាត់គឺជាមិត្តភក្តិរបស់ខ្ញុំ。អូខេ ជាបន្តទៅទៀតនេះអ្នកអាចរៀនពាក្យកន្លឹះនិងរៀនរបៀបសរសេរតាមលក្ខណៈស្តង់ដាររបស់ចិនផងដែរតោះឥឡូវយើងចូលទៅសរសេរអក្សរចិនទាំងអស់គ្នា